បាទអញ្ចឹងលោកគ្រូបន្តលំហាត់ខ ô មួយទៀតបាទជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សជាបន្តទៀតបាទអញ្ចឹងលោកគ្រូនឹងបន្តលំហាត់ខ ô បន្តទៀតតាក់ទងជាមួយនឹងការអឺដោះស្រាយសមីការដោយប្រើផលគុណកត្តាអញ្ចឹងរបៀបនៃការដោះស្រាយនេះគឺបងប្អូនត្រូវចាំថាលោកគ្រូដោះស្រាយតាមរបៀបមុនអញ្ចឹងគឺយើងប្រើផលគុណកត្តាគឺយើងដោះស្រាយសមីការនេះ ប៉ុន្តែដោះស្រាយសមីការរបស់យើងនេះគឺវាមានរាង ax² + bx + c = 0រួចហើយបើវាស្មានរាង ax² + bx + c = 0រួចហើយហ្នឹងគឺប្អូនត្រូវធ្វើការដោះស្រាយវាតែម្ដងអញ្ចឹងប្អូនត្រូវធ្វើការបំបីតួកដាលដើម្បីដាក់វាជាផលគុណកត្តាប៉ុន្តែល្គូចង់ប្រាប់ប្អូនៗថាកូនលឹះរបស់វាគឺយើងអាចមុននឹងយើងសរសេរជាផលគុណកត្តាបានគឺប្អូនៗអាចអឺយើងរកវាតាមវិធីគុណខ្វែង អញ្ចឹងវិធីគុណខ្វែងនេះគឺសូមបងប្អូនត目វីដេអូមុនដែលលោកគ្រូបានបង្រៀនហ្នឹងថាតើវិធីគុណខ្វែងនេះគឺយើងត្រូវធ្វើម៉េចបាទអញ្ចឹងបងប្អូនដែលតាមដានមើលវីដេអូបង្រៀនលោកគ្រូគឺបងប្អូនបានយល់ហើយអំពីការដោះស្រាយឬក៏ការដាក់ជាផលគុណកតាតាមវិធីគុណខ្វែងហ្នឹងអញ្ចឹងកន្លែងនេះគឺលោកគ្រូបំផៃទូកដាលយកតែម្ដងអញ្ចឹងបងប្អូនមើលមកខាងក្រៅសិនអញ្ចឹងកន្លែងនេះគេបានកន្លែងនេះលោកដាក់គេបានចុះគេបានបាទគេបាន កលៃនេះគឺយើងបំបែកទូកដារលដោយសារ 5x របស់យើងហើយយើងមានតម្រូវរបស់លំហាត់របស់យើងទាំងអស់គឺ 6x² + 5x - 4ចឹងកលៃនេះគឺយើងបែកតែទូកដារនេះទេគឺទី1គឺយើងបាន 6x² នេះសិនមកយើងសរសេរ 6x² នេះសិនមក 6x² បន្ទាប់មកទៀតទូកដាររបស់យើងគឺ 8x បាទ 8x ចឹងកន្លែងនេះគឺបូកនឹង 8x នេះកន្លែងនេះបាន 8x ហើយយើងដកនឹងប៉ុន្មាន x គឺ -3x ចេញ -3 3x បានអញ្ចឹងយើងដក 8x មកយើងយក 6x² គឺយើងសរសេរធម្មតា 6x² ប៉ុន្តែ 5x នេះ បើយើងបែកតួកដារកឡៃនេះគឺយើងដាក់ 8x - 3x ចឹងបានន័យថានៅពេលដែលយើងយក 8x - 3x ចាញ់គឺវានៅសល់ 5x នៅវិញចំណែក4នេះគឺនៅដតដាល- 4គឺនៅដតដាល- 4ស្មើស្មើ0នេះគឺនៅដតដាលហើយបន្តមកទៀតរបៀបនៃការធ្វើរបស់យើងបន្តទៀតគឺដើម្បីឲ្យទៅជាផលគុណកតាប្អូនត្រូវផ្ដុំតួវាពីរពីរនេះសិនផ្ដុំតួនេះមួយហើយនៅផ្ដុំតួខាងនេះមួយចឹងកឡៃនេះគឺលោកគ្រូសុសិសេរីបាន 6x² បាទបូកនឹង8 x លោកគ្រូដាក់មកវងខ ճ ោពវាផ្សេងអញ្ចឹងមកអាហ្នឹងគឺផ្ដុំតួហើយបន្តមកទៀតសញ្ញានេះគឺដោយសារវាជាសញ្ញាដកគឺលោកគ្រូដាក់សញ្ញាដកមុនហើយបាទដកនឹងមានគឺដកនឹង 3x បាទកន្លែងនេះគឺ3 3x ប៉ុន្តែដោយសារសញ្ញាកន្លែងនេះដកដើម្បីគុណទៅចេញសញ្ញាដកគឺកន្លែងនេះយើងមិនអាចដាក់សញ្ញាដកបានទេគឺយើងត្រូវប្រើសញ្ញាបូកបាទកន្លែងនេះគឺបូកនឹង 4ហេតុអីពីព្រោះដកគុណនឹងបូកនេះគឺចេញសញ្ញាដកឃើញទេមានដូចមុននេះមុនគឺដកគុណនឹងដកចេញបូកតែដោយសារកន្លែងនេះសញ្ញាដកគឺកន្លែងនេះយើងត្រូវប្រែសញ្ញាបូកដកគុណនឹងបូកគឺចេញសញ្ញាដកអញ្ចឹងវាស្មើស្មើ0ធម្មតាបន្តមកទៀតបងប្អូនត្រូវទាញវាជាកត្តារួមនៅតាមល័យទាំងអស់នេះគឺបងប្អូនត្រូវទាញវាជាកត្តារួមអញ្ចឹងយើងមើល 6x² + 8x អញ្ចឹង 6x² យើងចែកដាច់នឹងប៉ុន្មានចែកដាច់នឹង 2x ចច8ដេ8អិចចដាច់នឹង 2x ដេបាទចេះដាច់នឹង 2x បើវាចេះដាច់នឹង 2x ចេះដាច់នឹង 2x ចឹង 2x យើងទាញវាជាកត្តារួម 2x កត្តានឹងដ াইনোস លកន្លែងនេះគឺលសល 3x 2x * 3x គឺបាន 6x² 2 * 3បាន 6x * x បាន x² ឃើញត្រឹមត្រូវទេចឹងសញ្ញានេះគឺជាសញ្ញាបូកដកដដែលចច8កន្លែងនេះយើងគួរដាក់ប៉ុន្មានពួកយើងត្រូវដាក់4មិនចឹងមែនទេ4 មាន x ទេណាបើយើងដាក់4 2x គុណនឹង4បាន 8x ឃើញទេ2គុណនឹង4បាន 8x គឺនៅតែ x ដដែលឃើញទេអញ្ចឹងបាទពងពងកោចមួយមកបន្តមកទៀតសញ្ញាដកគឺប្អូនរកសារវានៅដដែលហើយយើងមើលខាងនេះខាងនេះគឺ 3x + 4 3x + 4គឺអត់មានទាញជាកតាបានទេអញ្ចឹងយើងទုတ်វានៅដដែលមក3 x + 4អញ្ចឹងស្មើ មកសូននេះកលិះបោះយើងដែលយើងត្រូវដោះស្រាយគឺបែបនេះហើយបន្តមកទៀតបន្តមកទៀតប្អូនមើលកន្លែងនេះឲ្យយល់កន្លែងនេះអញ្ចឹង 3x + 4កន្លែងនេះគឺ 3x + 4អញ្ចឹងកតានេះមានដូចគ្នាទេកតានេះដូចគ្នាមិនអញ្ចឹងមែនទេកតានេះគឺដូចគ្នា 3x + 4 3x + 4គឺដូចគ្នាបើដូចគ្នាប្អូនត្រូវទាញវាជាកតារួមមកគឺស្មើនឹងកន្លែងនេះគឺយើងបើកวงកញ្ចក់មក 3x + 4 កតានឹងដែលនៅសល់គឺ 2x នេះមួយបាទ 2x ដកកន្លែងនេះគឺមានមេគុណរបស់វា1អញ្ចឹងលោកដាក់ឲ្យមើលបាទកន្លែងនេះគឺមានមេគុណរបស់វា1បាទ1ចិត្តយត់ច្រឡំបងប្អូនយត់ច្រឡំកន្លែងនេះគឺមានមេគុណរបស់វា1បើមេគុណរបស់វា1គឺកន្លែងនេះគឺនៅសល់1 1បាត់បួនកន្លេចអូនមើលយល់ទេកន្លែងហ្នឹងណា ចំណាំប្រយ័ត្នតាប្អូនទាញកលៃនេះជាផលគុណកតាអីចុះកលៃនេះមិនអត់មានសំខាន់ណាស់កលៃនេះគេហិតអីបានអត់មានគឺនុសលវានៅពេលដែលយើងទាញមកគឺនុសលវា1នុសល1នឹងអញ្ចឹងស្មើ0ធម្មតាទៅចាំកលៃនឹងប្អូនទៅចាំកលៃនឹងពីប្អូនប្អូនសរសើរនិស្សិតខ្លះពេលលោកគ្រូបរៀននៅតាមអឺនៅសាលាបានអញ្ចឹងມັນងាយយល់ទេអញ្ចឹងទាល់តែបញ្ជាក់ឲ្យគ្រូបញ្ជាក់ឲ្យបញ្ជាក់ទៀតនៅកលៃនេះថា អឺវាស្មើ1ចឹងបានងាយយល់បាទអញ្ចឹងកន្លែងនេះនៅពេលដែលយើងបានអឺសមីការរបស់យើងទៅជាផលគុណកត្តាហើយគឺ 3x + 4កត្តានឹង 2x - 1នឹងស្មើ0ទី1យើងត្រូវឲ្យកត្តាទី1ស្មើ0ពីព្រោះផលគុណ2កត្តានេះគឺស្មើ0បើផលគុណ2កត្តានេះស្មើ0គឺប្អូនត្រូវឲ្យកត្តាទី1នេះស្មើ0មុនគេឬកត្តាទី2នេះស្មើ0មុនគេក៏បានអញ្ចឹងកន្លែងនេះឲ្យកត្តាទី1ស្មើ0សិន បើកន្លែងនេះគូសេដាក់ថាបើបាទ 3x + 4 = 0អញ្ចឹងគូឲ្យកតាទី1 = 0ណា 3x + 4 = 0នោះអញ្ចឹងកន្លែងនេះគឺដល់គូសេដដែលទៀត 3x 4យើងបោះទៅខាងក្រោយសញ្ញាស្មើ4នេះ+ 4នេះកាលណាយើងបោះមកខាងក្រោយសញ្ញាស្មើ យើងត្រូវដូសញ្ញាទៅជាដកគឺស្មើដកដក4ឃើញទេបាទអញ្ចឹង x របស់យើងគឺស្មើណាំឲ្យ x យើងស្មើយើងយកដក4ចែកនឹង3អញ្ចឹងដក4ចែកនឹង3ឃើញទេបាទអញ្ចឹងនេះគឺតម្លៃ x ទី1របស់យើងគឺស្មើនឹងដក4លើ3ទី2ប្អូនមើលមកកន្លែងនេះយើងមើលទី2 2x - 1ត្រូវឲ្យវាស្មើ0បន្ទាប់ ចឹងកាលនេះគឺ 2x បាទនឹងហើយ 2x - 1បាទ- 1ស្មើស្មើ0នាំអោយ 2x របស់យើងនេះ 2x នេះ 2x នេះយើងដាក់ 2x សិនមក 2x ស្មើ- 1បោះទៅខាងក្រៅគឺបានបូក1គឺវានូសល់1បាទអត់បាច់ដាក់សញ្ញាបូកទេនោះ លែងនេះគឺ x យើងគឺស្មើនឹង1ចែកនឹង2យក1យកមួយចែកមេគុណរបស់ x គឺ2អញ្ចឹងកន្លែងនេះគឺ1លើលើ2ឃើញទេបាទដូចនេះចម្លើយរបស់យើងគឺយើងត្រូវបានរកឃើញហើយគឺ x ទី1របស់យើងគឺ4លើ3 x ទី2គឺ1លើ2បាទបាទអញ្ចឹងគូដាក់ដូចនេះដូចនេះសមីការរបស់យើងមានចម្លើយគឺ x ទី1របស់យើងគឺយើងមាន បាទ x ទី1របស់យើងគឺយើងអាច x 1ស្មើនឹង -4 លើ3 x 1ទៀតបាទ x ទី2ចុះគឺស្មើនឹង1លើលើ2ប៉ន្តែប្អូនទៅចាំណានៅក្នុងសមីការដឺក្រេទី2សមីការដឺក្រេទី2អញ្ចឹង x 1ទៅធំជាង x 2អញ្ចឹងបើ x 1ធំជាង x 2អញ្ចឹង x នេះគឺទៅធំជាង x ទី1នេះ យើងដោយសារយើងដាក់ជាផលគុណកត្តាបែបនេះគឺយើងទម្រៀបអត់បានទេប៉ុន្តែបើយើងរោតាមដេតាវិញគឺអឺយើងត្រូវឃើញថា x1 ទៅធំជាង x2 ឥឡូវគឺយើងសរសេរបន្តិចមកហើយយើងគូហុំបាទអញ្ចឹងវាជារើសសមីការអញ្ចឹងបានន័យថា x1 នេះគឺនិង x2 នេះគឺជារើសនៃសមីការអញ្ចឹងបងប្អូនធ្វើការគូហុំវាបន្តិចមកបាទនេះគឺចម្លើយដែលយើងបានរកឃើញអញ្ចឹងបងប្អូនទៅយកលំหัส1ទៅធ្វើបាទលោកគ្រូដាក់លំหัส1ឲ្យបងប្អូនអនុវត្ត បាទនឹងគឺលម្ហាត់លម្ហាត់ដែលលោកគ្រូឲ្យគឺលម្ហាត់ទី1លម្ហាត់ទី1គឺ ax នេះគឺជាលម្ហាត់ដែលលោកគ្រូឲ្យបងប្អូនដើម្បីអនុវត្តបន្តបាទអញ្ចឹងលម្ហាត់របស់លោកគ្រូដែលបានបង្ហាញទៅកាន់បងប្អូននៅពេលនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្ណឹង អរគុណដល់ការតាមដានរបស់បងប្អូនសិស្សានុសិស្សដែលកំពុងតែតាមដានមើលការបង្រៀនរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងសូមបងប្អូនដែលអត់យល់សូមបងប្អូនខមមិននៅក្រោមវីដេអូរបស់លោកគ្រូអញ្ចឹងលោកគ្រូនឹងធ្វើការពន្យល់ទៅកាន់បងប្អូនបន្តទៀតឬក៏មានលំហាត់មួយណាដែលតាក់ទងជាមួយនឹងលំហាត់បែបនេះគឺបងប្អូនអាចខមមិនឬក៏ប្រាប់លោកគ្រូនៅក្រោមខមមិនវីដេអូរបស់លោកគ្រូលោកគ្រូនឹងយកមកដោះស្រាយឬក៏យកមកបង្ហាញបងប្អូនបន្តទៀត បាទចុងក្រោយសូមបងប្អូនកុំភ្លេចជួយ like ជួយ share ហើយនឹងជួយ subscribe នឹង channel របស់ Matt BBN ដើម្បីបងប្អូនទទួលបានមេរៀនថ្មីៗបន្តទៀតបាទជាចុងក្រោយលោកគ្រូសូមអរគុណសូមជម្រាបលា